សូមស្វាគមន៍ប្រិយមិត្តទាំងអស់ដែលនិយមតាមដាននៅ Channel Server ទាំងអស់គ្នាបាទថ្ងៃនេះ Channel Server បង្វែរអារម្មណ៍ប្រិយមិត្តមកតាមដាននៅព័ត៌មានថ្មីមួយទៀតហើយបាទមុននឹងទៅចូលទៅដល់អត្ថបទរបស់យើង Channel Server ក៏សូមឲ្យប្រិយមិត្តទាំងអស់ជួយចុច Subscribe និងដាក់សញ្ញារូបកណ្ដឹងនៅ Channel Server ទាំងអស់គ្នាផងដើម្បីទទួលបានវីដេអូថ្មីថ្មីបន្តពី Channel Server ទាំងអស់គ្នាបាទកុំឲ្យខាតពេលយូរយើងចូលទៅដល់អត្ថបទយើងតែម្ដងបាទមើល7ចំណុចនេះរួចនឹងដឹងថារ៉ូណាល់ដូជាមនុស្សយ៉ាងម៉េចបាទថារ៉ូណាល់ដូជាមនុស្សយ៉ាងម៉េចយើងទៅមើលទាំងអស់គ្នាតើចំណុចអ្វីខ្លះតារាឆ្នើមគ្រីស្ទីណូរ៉ូណាល់ដូដែលទៅតែផ្លាស់ពីក្លឹបរៀលម៉ាឌ្រីតទៅរកទ្រនំថ្មីជូវិនទូសមិនត្រឹមតែជាកីឡាករដែលរកចំណូលប្រចាំឆ្នាំបានច្រើនប៉ុណ្ណោះទេថែមទាំងកីឡាករចូលចិត្តធ្វើនិងចូលរួមកម្មវិធីតបរដ្ឋធម៌នានាទូទាំងពិភពលោកទៀតផងខាងក្រោមនេះគឺជាសកម្មភាពទាំង7យ៉ាងដ៏គួរឲ្យស្ញប់ស្ញែងរបស់រ៉ូណាល់ដូដែលឆ្លៀតពេលបន្តិចបន្តួចរបស់ខ្លួនចូលរួមចែករំលែកដល់សង្គមក្រៅពីការប្រកបអាជីពជាអ្នកបាល់ទាត់ផងដែរបាទយើងទៅមើលទាំងអស់គ្នាគឺទី1គឺពានស្បែកជើងមាសកាលពីឆ្នាំ2011កីឡាករគ្រីស្ទីនរ៉ូណាល់ដូគឺបានឈ្នះពានស្បែកជើងមាសពីទ្វីបអឺរ៉ុបបន្ទាប់ពីសុទ្ធបាន40គ្រាប់អំឡុងសម័យកាលគ្រូបង្វឹកចូសេមូរីញ៉ូបាទទោះជាគ្រានោះក្លឹបរៀលម៉ាឌ្រីតបញ្ចប់ដោយស្ថិតនៅចំណាត់ថ្នាក់លេខ2នៃក្របខ័ណ្ឌឡាលីហ្គានិងធ្លាក់ចេញពីពានឆេមពីយ៉ំលីកត្រឹមវគ្គពាក់កណ្ដាលប្រាច់ប្រត់ក្ដីបន្ទាប់ពីទទួលបានពានស្បែកជើងមាសនេះរ៉ូណាល់ដូក៏បានដាក់លក់ដេញថ្លៃរហូតបានតម្លៃ 1.2 លានផោនហើយមូលនិធិនេះត្រូវបានផ្ដល់ជូនសម្រាប់សាងសង់សាលារៀនជាច្រើននៅកាហ្សាដែលជាតំបន់រងគ្រោះដោយសង្គ្រាមផងដែរបាទគឺស្បែកជើងគាត់ស្បែកជើងមាសគាត់មួយគូលក់បាន 1.2 លានផោនឯណោះបាទទី2នោះគឺពានបាល់មាស Ballon d'Or បាទពាន The Ballon d'Or ដែលរ៉ូណាល់ដូបានឈ្នះកាលពីឆ្នាំ2013ត្រូវបានដាក់លក់ដេញថ្លៃនៅក្នុងទីក្រុងឡុងប្រទេសអង់គ្លេសដើម្បីប្រមូលមូលនិធិជួយសង្គ្រោះកុមារដែលរងការគំរាមកំហែងដល់អាយុជីវិតនិងកុមារពិការភាពទឹកប្រាក់ចំនួន530,000 poundបានពីការដាក់ដេញថ្លៃនេះរ៉ូណាល់ដូបានប្រគល់ជូនអង្គការ McDavis Foundation ដើម្បីត្រទ្រង់មូលនិធិបន្តផងដែរបាទគឺគាត់បានចំណាយពានផ្ទាល់ខ្លួនរបស់គាត់អស់2បាត់ទៅហើយបាទគឺបាល់មួយគឺស្បែកជើងមួយទី3នោះគឺឯកអគ្គរដ្ឋទូតបាទគឺរ៉ូណាល់ដូគឺជាឯកអគ្គរដ្ឋទូតមួយរូបនៃអង្គការធំធំចំនួន3រួមមានអង្គការ Save the Children, UNICEF និង World Vision ផងដែរកាលពីឆ្នាំមុនរ៉ូណាល់ដូបានផ្ញើសារមួយទៅកុមារដែលរងគ្រោះអំឡុងជម្លោះនៅសេរីដោយចាត់ទុកពួកគេជាវីរៈបុរសពិតប្រាកដនិងលើកទឹកចិត្តពួកគេដោយសរសេរថាខ្ញុំនៅជាមួយអ្នកជានិច្ចរ៉ូណាល់ដូក៏បានធ្វើការបរិច្ចាគដោយសម្ងាត់មួយទៅអង្គការ Save the Children នាគ្រានោះផងដែរប៉ុន្តែលោកសូមឲ្យខាងអង្គការមិនបង្ហើបពីទំហំទឹកប្រាក់នោះទេបាទចំណែកឯទី4វិញគឺប្រាក់ចំណូលបន្ថែមពីអាជីពបាល់ទាត់ផងដែរក្នុងឆ្នាំ2013រ៉ូណាល់ដូត្រូវបានជាប់ឈ្មោះជាកីឡាករឆ្នើមរបស់ UEFA Team of the Year ដោយទទួលបានទឹកប្រាក់ពីគណៈកម្មការគ្រប់គ្រងបាល់ទាត់អឺរ៉ុបចំនួន100,000អឺរ៉ូប៉ុន្តែគាត់បានបរិច្ចាគទឹកប្រាក់បន្ថែមនេះទៅកាកបាទក្រហមមិនត្រឹមតែប៉ុណ្ណោះមួយឆ្នាំក្រោយមករ៉ូណាល់ដូដែលជួយឲ្យក្លឹបរៀលម៉ាឌ្រីតឈ្នះពានឆាំពៀនលីករដូវកាលឆ្នាំ 2013-2014 ជាលើកទី10ក្នុងប្រវត្តិសាស្ត្រទទួលបានទឹកប្រាក់បន្ថែមពីក្លឹបគឺ450,000 pound ប៉ុន្តែគាត់ក៏បែងចែកប្រាក់ទាំងនោះទៅអង្គការទាំង3ដែលលោកធ្វើជាអគ្គរដ្ឋទូតមានអង្គការ Save the Children, UNICEF និង World Vision ផងដែរ
បាទគឺគាត់បានបរិច្ចាគលុយផ្ទាល់ខ្លួនរបស់គាត់ច្រើនមែនទែនទៅដល់អង្គការនានានិងទៅដល់កុមាររងគ្រោះផងដែរបាទការលះបង់សាច់ឈាមនិងស្រស់ស្រស់បាទគឺដោយសារតែខ្លាចឆ្លងមេរោគប៉ះពាល់ដល់ការបរិច្ចាគឈាមរណដូក៏រក្សាខ្លួនប្រាណរបស់គាត់ឲ្យល្អពោលគឺមិនចាក់សាក់ដោយកលាករដតីគេតែងសង្កេតឃើញថារណដូបរិច្ចាគឈាមជាញឹកញាប់ហើយថែមទាំងចូលរួមក្នុងកម្មវិធីសប្បុរសធម៌ដើម្បីលើកទឹកចិត្តឲ្យមានអ្នកស្ម័គ្រចិត្តបរិច្ចាគឈាមទៅកាន់តែច្រើនទៀតផងម្យ៉ាងទៀតថ្មីថ្មីនេះរណដូបានចុះកិច្ចប្រឹងប្រែងជាមួយនឹងសហគមន៍អ្នកស្ម័គ្រចិត្តមួយរបស់អ៊ីតាលីដើម្បីផ្ដល់សិទ្ធិឲ្យពួកគេយករូបនិងវីដេអូរបស់លោកទៅផ្សព្វផ្សាយពីការបរិច្ចាគឈាមមិនត្រឹមតែប៉ុណ្ណោះរណដូក៏ធ្លាប់បរិច្ចាគខួរឆ្អឹងទៅឲ្យកូនប្រុសមិត្តរួមក្រុមជម្រើសជាតិប៉ូទូហ្គាល់គឺកាឡាកូខាឡូសម៉ាស៊ីនផងដែរបាទគឺខួរឆ្អឹងបាទគឺបរិច្ចាគខ្លាំងមែនទែនគឺគាត់ពិតជាមានចិត្តសប្បុរសមែនទែនរណដូបាទទី6នោះគឺអូថមភេទជ្ជៈបាទគឺឧបត្ថម្ភសម្រាប់មូលនិធិគ្រោះធម្មជាតិផងដែរគឺជាមួយនឹងអង្គការ Save Children កាលពីឆ្នាំ2015ប្រទេសនេប៉ាល់បានជួបគ្រោះធម្មជាតិដ៏ធ្ងន់ធ្ងរមួយសម្រាប់មនុស្សប្រមាណជា 9,000 នាក់និងរបួសជាង 22,000 នាក់ផងដែរក្រោយហេតុការណ៍នេះកើតឡើងត្រូវបានគេរាយការណ៍ថាកីឡាកររ៉ូណាល់ដូបានបរិច្ចាគទឹកប្រាក់ចំនួន5លានផោនទៅមូលនិធិមួយរបស់អង្គការ Save the Children ដើម្បីជួយដល់ប្រទេសនេប៉ាល់ផងដែរបាទគឺទឹកប្រាក់ទៀតហើយគឺ5លានផោនឯណោះបាទទី7នោះគឺមជ្ឈមណ្ឌលសង្គ្រោះជំងឺមហារីកបាទដោយសារតែម្ដាយរបស់រ៉ូណាល់ដូជាជនរងគ្រោះជំងឺមហារីកមួយរូបទៅធ្វើឲ្យលោកមិនដែលមើលរំលងក្នុងការជួយឧបត្ថម្ភដល់មជ្ឈមណ្ឌលប្រយុទ្ធប្រឆាំងជំងឺមហារីកទេជាក់ស្ដែងកាលពីឆ្នាំ2007រ៉ូណាល់ដូបានបរិច្ចាគថវិកាចំនួន 120,000 ផោនទៅមជ្ឈមណ្ឌលមួយកន្លែងនៅឯប៉ូទូហ្គាល់ផងដែរបាទមើលចំណុចទាំង7នេះអរប្រិយមិត្តទាំងអស់ប្រកាសជាគិតថារ៉ូណាល់ដូពិតជាមានចិត្តសប្បុរសធម៌និងពិតជាមនុស្សម្នាក់ដែលគួរឲ្យស្រឡាញ់គោរពផងដែរបាទខ្ញុំក៏បាទជាក៏ជា fan របស់រ៉ូណាល់ដូផងដែរបាទគាត់គឺពិតជាអស្ចារ្យមែនទែនបាទចំពោះព័ត៌មាននេះ Channel Sevat ក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះបាទសូមអរគុណសម្រាប់តាមដានអរគុណជម្រាបលា